PSC Computer សូមស្វាគមន៍ក្រុមហ៊ុនយើងខ្ញុំមានលក់ដុំនិងលក់រាយនៅផលិតផលបច្ចេកវិទ្យាអេឡិចត្រូនិកទំនើបទំនើបនិងម៉ាកល្បីជាច្រើនប្រភេទដែលមានដូចជា Computer Laptop Desktop ID Card Printer Scanner Projector Monitor Server Tablet Photocopy UPS POS System Standard PhoneSpeaker និងផលិតផលការពារសុវត្ថិភាពជាច្រើនមុខដែលមានដូចជា Camera Security Fingerprint Fire Safety Smart Home និង Accessory ជាច្រើនមុខទៀតលោកអ្នកអាចបង់រំលោះបាន 100% ដឹកជញ្ជូនដល់ទីកន្លែងគ្រប់ខេត្តក្រុងសេវាកម្មដំឡើងនិងជួសជុលប្រកបដោយទំនុកចិត្តជាមួយនឹងជាងជំនាញដែលមានបទពិសោធន៍យូរឆ្នាំទាំងបានផលិតផលគុណភាពខ្ពស់តម្លៃសមរម្យសេវាកម្មល្អមាននៅ PSC Computer ដែលមានអាសយដ្ឋានផ្ទះលេខ 220B នៅកៅជាចិត្តសាលាបារាំងអារីយ៉ង់ទល់មុខសាកលវិទ្យាល័យពុទ្ធិសា PSC Computer តែងតែឈានមុខគេទាំងគុណភាពនិងសេវាកម្ម